Ok, để từng ngọt này thì tiết hàng coffee vật vô mà sân cà phê mà áo ý chạm bảo sân cà phê bỏ cái mớ tọt máu riêng chồng ok sân cà phê mà ok sân cà phê mà đỏ đấy còn nói nghe mới đặt bài đọt te nè nè đặt bài đọt te ông phồn thank you nhà sạch mấy đạm bóng sẵn rồi bà một cái tình cho chỗ ở đấy cồn thế mày còn sân anh em sân này nhà sạch đấy là lợi dụng miền camera mới tiết tí lắm yeah miền tình yêu tâm thử họ con mà sân nó nằm lại mà pon bay rồi cây sắp $1 mà pon bay rồi cây sắp $1 ok miền này tiết một nha tài gión cà phê và cái kia mình cái chọc mấy trắng sáng rồi cà phê ok ý chắc phóc khơ thử ok thử chút vô cái đá sam thế không ôn vô cái đá sam một tích một chút thôiต่อយើងនាំគ្នាអានបកទាំងអស់គ្នាអូខេhandcraft បាទនេះគឺឈ្មោះម៉ាស៊ីនកាហ្វេនឹងឈ្មោះថា La Specialita សម្រាប់មនុស្ស special ដូចវាជ្រួញnice. Wow. Lời thích mỡ. Đấy. Thêm một nữa. So nice. Oh boy, so sexy. Đây là cái hồ mới ghê. Còn đi đây đồng này nhưng xong clean tích nhỏ nên thoải mái như mơ là một clean thoải mái như mơ xin ok khát
double shot espresso អ្នកទាំងអស់គ្នា double shot yeah double shot latte អូខេអ្នកទាំងអស់គ្នាអរគុណច្រើនដែលបានមើលវីដេអូមួយហ្នឹងហើយជាស្រ័យផងឲ្យបានបើកវីដេអូស្រួលបួលដោយសារនិយាយរួមនៅផ្ទះយូរពេកតែមិនអីទេអ្នកនរគ្នានេះគឺជាសកម្មភាពដែលគេហៅថាយើងអាចធ្វើបានពេលយើងនៅផ្ទះហើយសូមអរគុណម្ដងទៀតទៅដល់ Coffee ដែលគាត់ផ្ដល់នៅម៉ាស៊ីនកាហ្វេហ្នឹងហើយនឹងមានការងារធ្វើជាមួយគាត់បន្តិចតួចទៅថ្ងៃក្រោយខ្ញុំនឹងធ្វើការ review លើម៉ាស៊ីននេះផងដែរបន្ទាប់ពីខ្ញុំបានចេះប្រើវាបាទខ្ញុំចង់ប្រាប់អ្នកនរគ្នាថាការរៀនឆុងកាហ្វេគឺដូចការរៀនថតអញ្ចឹងបាទគឺត្រូវការអនុវត្តខ្ញុំទម្លាប់បានមួយកែវនេះដែលខ្ញុំញ៉ាំទៅខ្ញុំដឹងតែឆ្ងាញ់គឺខ្ញុំឆុងខុសអស់ជិត20កែវខ្ញុំមើល YouTube ផងខ្ញុំមើលអីផងគឺមានមែនយល់ផងគេក៏ប៉ុន្តែយើងត្រូវដល់ចំណុចមួយគេហៅថា perfect brew ណានៅក្នុងរូបថតខ្ញុំដាក់នៅខាងនេះអ្នកនរគ្នាបាទ optimal mode បាទហ្នឹងគឺ Pond DeLonghi គឺមានតែកន្លែងហ្នឹងសម្រាប់យើងឲ្យដឹងថារសជាតិកាហ្វេហ្នឹងចេញមកយ៉ាងម៉េចបាទខ្ញុំឆុងត្រឹមត្រូវវាស់ផងគៀបផងលាងម៉ាស៊ីនផង steam ផងធ្វើទៅដោះគោហើយផងគឺថាជីវិតខ្ញុំចំណាយលើកាហ្វេច្រើនណាស់បងប្អូននិយាយរួមមានម៉ាស៊ីនកាហ្វេនេះនៅផ្ទះគឺវាបន្ថយហើយយើងមានការងារដែលយើងអាចធ្វើយើងទទួលភ្ញៀវបានអញ្ចឹងណាអញ្ចឹងយ៉ា future guest តែឥឡូវអត់ឲ្យមកទេ covid ការពារទាំងអស់គ្នាបងប្អូនហើយជូនពរឆ្នាំថ្មីបាទសុខភាពល្អប្រយ័ត្នប្រយែងកុំទៅណាសោះនៅផ្ទះចូលឆ្នាំនៅផ្ទះទាំងអស់គ្នាជាមួយនឹងបញ្ជួញម៉ាស៊ីនហ្នឹងគឺអ្នកនរគ្នាអាចរកទិញបានបាទនៅ page គាត់ខ្ញុំ tag នៅក្នុង description ហើយតម្លៃវិញវាដូចជា$1390បាទនៅមាន promotion ផ្សេងៗទៀតចាំប្រាប់អ្នកទាំងអស់គ្នាប៉ុន្តែឥឡូវខ្ញុំបាទសូមខន្តីបេទៅរកកំណត់ខុសឆ្គងណាមួយដែលចេតនានៅក្នុងវីដេអូនេះចំណាយពេល2ថ្ងៃដើម្បីថតប្រើកាមេរ៉ារហូតដល់3បាទ GoPro HA7 ហើយនឹង Fuji HA7 ហើយនឹង Lumix S1H ពងប្រើហ្នឹងជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងខ្ញុំបាទពុជរួយនៅពេលនេះសូមជម្រាបលាបាទបាយបាយ